ោះជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានជាមួយនឹងសិទ្ធីចូលស្បុកថ្មីបងប្អូនឈុតនេះសនំសិនអត់តាន់ប៉ះសោឯងបងប្អូនទាំងអស់គ្នាហើយពលីពណ៌ក្រហមស្រស់ស្អាតមែនទែនតែម្ដងពុកម៉ែបងប្អូនហើយឈុតនេះផងដែរគឺយើងទៅតែចូលថ្មីអត់តាន់មានលេខកូដទេបញ្ជាក់ជូនបងប្អូនទៅតែចូលស្បុកថ្មីថ្មីក្តៅក្តៅតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសិទ្ធី14សេះសេរីថ្មីបងប្អូនអាចតាក់ទងមកបានជាមួយនឹងឈុតនេះតម្លៃត្រឹមតែ7លានជាងតែប៉ុណ្ណោះពុកម៉ែបងប្អូនម៉ាស៊ីនធានាសំណុំស៊ីនអត់ទាន់ប៉ះសោទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយសេរីថ្មីប្រភេទធុងដែកបងប្អូនម៉ាស៊ីនសិទ្ធីផ្លាស់ធុងដែកបងប្អូនគឺភាគច្រើនគឺសិតតែសំណុំស្អាតស្អាតមែនទែនតែម្ដងបងប្អូនហើយបងប្អូនអាចមើលបានជាមួយនឹងក្បាលកលាស់នេះបងប្អូនទាំងអស់គ្នាក្បាលកលាស់គឺ K11 ពុកម៉ែបងប្អូនអញ្ចឹងបងប្អូនចាប់អារម្មណ៍ជាមួយនឹងឈុតនេះបញ្ជាក់ជូនបងប្អូនម៉ាស៊ីនសំណុំអត់ទាន់ប៉ះសោទាំងប៉ុងទាំងម៉ាស៊ីនបងប្អូនទាំងអស់គ្នានៅសំណុំស៊ីនតែម្ដងហើយតម្លៃលក់ជូនបងប្អូនត្រឹមតែ7លានជាងតែប៉ុណ្ណោះបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងប្រភេទម៉ាស៊ីននេះបងប្អូនអាចតាក់ទងមកកាន់ហាងយើងខ្ញុំបានបងប្អូនទាំងអស់គ្នាស្តុកថ្មីថ្មីទៅតែចូលអញ្ចឹងបើសិនជាបងប្អូនគាត់ចង់បានជាមួយនឹងកយុនជាប្រភេទសេរីថ្មីសិទ្ធីធុងដែកបងប្អូនអាចតាក់ទងមកបានឈុតនេះគឺនៅស្អាតទាំងអស់មិនថាកង់មិនថាតួម៉ាស៊ីនឬក៏តួប៉ង់នៅសំណុំស៊ីនទាំងអស់បញ្ជាក់ជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងប្រភេទនេះបងប្អូនដែលគាត់ធ្លាប់ប្រើគឺដឹងហើយបងប្អូនប្រើឲ្យធន់មែនទែនជាមួយនឹងប្រភេទសិទ្ធី14សេះសេរីថ្មីបងប្អូនទាំងអស់គ្នាពលីគឺស្អាតមែនទែនតែម្ដងបងប្អូនហើយសលេងគឺធានាដូចក្នុងវីដេអូ 100% តែម្ដងពុកម៉ែបងប្អូនអញ្ចឹងបងប្អូនចាប់អារម្មណ៍បងប្អូនអាចតាក់ទងមកបានបងប្អូននៅតាមបណ្ដាខេត្តចង់បានជាមួយនឹងកយុនពីខាងហាងយើងខ្ញុំក៏បានដូចគ្នាដែរតែតម្លៃគឺយើងមានទូថ្លៃមែនទែនបងប្អូនទាំងអស់គ្នាចាប់ពី2លានជាងបងប្អូនអាចទិញបានជាមួយនឹងកយុនពីខាងហាងយើងខ្ញុំបានពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងមាន2សាខាហាងរបស់យើងមាន2សាខាគឺនៅខាងសាខាទី1គឺនៅខាងក្រុងបាត់ដំបងទីរួមខេត្តបាត់ដំបងបងប្អូនទាំងអស់គ្នាជាប់នឹងរង្វង់មួយនេះវិស័យសក់ហើយសាខាទី2នោះគឺនៅខាងស្រុកមោងឫស្សីតាមបណ្ដោយផ្លូវជាតិលេខ5ផ្ទាល់តែម្ដងអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ឈុតនេះបងប្អូនអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទយើងក៏បានឬក៏បងប្អូនអាចធ្វើការឆាតចូលផេកផ្ទាល់បានដូចគ្នាពុកម៉ែបងប្អូនអញ្ចឹងបងប្អូនមានចំណងផ្សេងផ្សេងបងចង់បងប្អូនចង់បានឈុតផ្សេងផ្សេងជាមួយនឹងលំអអីក៏យើងមានច្រើនដូចគ្នាដែរអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំអរគុណ